លោកជំទាវបណ្ឌិតបេច័នមុនីផ្តល់ឱកាសឲ្យកុមារីនៅក្នុងអង្គការមូនិធិកុមារកម្ពុជាទទួលបានចំណេះដឹងបាពិសាទការសិក្សានិងការរស់នៅកាន់តែទូលំទូលាយ។នៅក្នុងឱកាសសម្ដែងសម្ដាជាមួយកុមារីនៅក្នុងអង្គការមូនិធិកម្ពុជាជាង300នាក់នាព្រឹកថ្ងៃទី26ខែមិថុនាឆ្នាំ2022លោកជំទាវបណ្ឌិតបេច័នមុនីអគ្គស្នងការសមាគមកាយារិទ្ធនារីកម្ពុជាបានលើកឡើងថា ការយិរិទ្ធនារីកម្ពុជាបានយកចិត្តទុកដាក់ចំពោះការលើកកំពស់គុណតម្លៃនិងការចូលរួមរបស់យុវតីកុមារីនៅក្នុងការអភិវឌ្ឍសង្គមលោកជំទាវបច្ច័ន្ទមុនីបានបញ្ជាក់ថាកុមារីនៅក្នុងអង្គការមូលនិធិកម្ពុជានឹងមានឱកាសទទួលបានក្នុងការអប់រំទាំងផ្នែកបញ្ញាស្មារតីសម្ភារៈចំណេះដឹងបັດពិសោធន៍ការសិក្សានិងការរស់នៅកាន់តែទូលំទូលាយ តាមរយៈការបង្កើតបណ្ដាញដំណាក់តំណងការស្រាវស្រាវស្រួលនិងការឧបត្ថម្ភរបស់សមាគមលោកជំទាវបានលើកឡើងថាការចូលជាសមាជិករបស់សមាគមកាយរិទ្ធនារីកម្ពុជាគឺបានផ្ដល់ឲ្យសមាជិកនៅចំណេះដឹងបាពិសោធន៍ទាំងជីវិតការងារនិងការងារសង្គមផ្ដល់ឱកាសនិងលទ្ធភាពធ្វើការរួមគ្នាដើម្បីផលប្រយោជន៍សង្គមលុះពីនេះកុមារីយុវតីនិងសមាជិករបស់សមាគមត្រូវបានបណ្ដំបណ្ដាលភាពជាអ្នកដឹកនាំ ធ្វើការជាក្រុមដើម្បីក្លាយជាធនធានដ៏ល្អជួយអភិវឌ្ឍប្រទេសជាតិមិនតែប៉ុណ្ណោះសមាជិកទាំងអស់ត្រូវបានជំរុញលើកទឹកចិត្តឲ្យក្លាយជាកូនល្អសិស្សល្អប្រជាពលរដ្ឋល្អតាមគោលបំណងក្នុងឯកសារកម្មនិងបេសកកម្មរបស់សមាគមកំពុងស្ម័គ្រចិត្តដើម្បីកុមារីនិងយុវតីកម្ពុជាក្នុងឱកាសនេះ The Scottish Sons ស្ថាបនិកអង្គការមូលនិធិកម្ពុជាបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោកជំទាវបណ្ឌិតបេច័នមុនី និងថ្នាក់ដឹកនាំសមាគមកាយរិទ្ធនារីកម្ពុជាដែលបានយកចិត្តទុកដាក់នឹងផ្តល់ឱកាសដល់កុមារីនៅក្នុងអង្គការដើម្បីឲ្យពួកគេមានការអភិវឌ្ឍខ្លួនបានល្អនៅក្នុងសង្គមសូមបញ្ជាក់ថាថ្នាក់ដឹកនាំសមាគមគ្រូប៉ែតស្ម័គ្រចិត្តយុវជនសម្ដេចឯកជោដែលហៅកន្តាធីតាដែលមានឯកឧត្តមបណ្ឌិតហ៊ុនម៉ាណែតជាប្រធានក្រុមរក្សាភិបាលនឹងសមាគមកាយរិទ្ធនារីកម្ពុជាលោកជំទាវបណ្ឌិតបេតច័ន្ទមុនីជាអគ្គស្នងការសមាគម តែងតែយកចិត្តទុកដាក់ចំពោះសុខទុក្ខនៃការរស់នៅរបស់កុមារាកុមារីនៅក្នុងអង្គការមូលនិធិកម្ពុជាតាមរយៈការឧបត្ថម្ភគ្រប់ត្រទាំងសម្ភារៈថវិកាស្មារតីព្យាបាលនិងសកម្មភាពផ្សេងៗទៀត